ខ្ញុំនឹងបន្តពីវីដេអូមុនតែខ្ញុំណែនាំពី program C programming ខ្លះៗអញ្ចឹងឥឡូវខ្ញុំបន្តprogram C បន្តគឺខ្ញុំណែនាំពី syntax អំពី syntax និង structure របស់ C program អញ្ចឹង structure របស់ syntax របស់វាគឺទី1គឺយើងត្រូវមាន header file ដែលយើង include header file ដែលឈ្មោះថា stdio.h នេះវាគឺជា standard របស់ input output វាជា header file library ដែលកំណត់ input output function ទី2យើងត្រូវមាន main function ក្នុង line ទី2យើងត្រូវសរសេរ the int main ហើយចំណុចទី3គឺយើងត្រូវមាន body of main method តែនៅក្នុងជួរទី3យើងត្រូវគឺជា main body នេះយើងត្រូវបញ្ចប់ដោយយើងត្រូវសរសេរវាដល់បញ្ចប់ដោយគ្នាបិទគ្នាបើក curly braces វាគឺជាទីកន្លែងដែលយើងសរសេរកូដដែលយើងហៅថា block of code ឬក៏ statement ហើយចំណុចទី4 statement នេះយើងអាច print line ទី4យើងអាចសរសេរ print hello នេះមួយសូមបញ្ជាក់រាល់ការសរសេរមួយ statement យើងត្រូវបញ្ចប់វាទៅដោយ semicolon ហើយចំណុចទី5 return statement អូខេអញ្ចឹងចូលទី5យើងត្រូវ return 0វាអញ្ចឹងមានន័យថា return 0មានន័យយើងបញ្ចប់អាការងាររបស់ main របស់ main function នេះអូខេអញ្ចឹងខ្ញុំចូលទៅ code មកខ្ញុំសរសេរ program មួយខ្ញុំដាក់ syntax .c ចុះមួយអូខេចុះខ្ញុំ save header file មួយខ្ញុំ include ខ្ញុំដាក់ std អូខេយើងស្រូបមកអូខេនេះ stdio ហើយនេះជា header file ហើយយើងសរសេរ line ទី2គឺ main function អូខេហើយយើងប្រើគ្នាបិទគ្នាបើកនេះអូខេគ្នាបិទគ្នាបើកនេះអូខេគ្នាបិទគ្នាបើកនេះយើងប្រើគ្នាបិទគ្នាបើកពេលក្នុងចំណុចទី3អញ្ចឹងត្រង់កន្លែងនេះយើងcode វាមកអូខេយើង write code វាមក write code វាមកអូខេយើង write code វាមកយើង print ខ្ញុំសេ print មួយអូខេខ្ញុំសេ print learnings C programming អូខេ with me អូខេចឹងចំណុចបន្ទាប់យើងត្រូវ return វាដើម្បីបញ្ចប់ការងារហ្នឹងអូខេដើម្បីបញ្ចប់ការងារហ្នឹងចឹងខ្ញុំធ្វើការ run មកយើងមកស្ដាំវាហើយយើងយកថា run code ឬក៏យើងចុចយកវាកន្លែងនេះយើងដាក់ run debug ក៏បានអូខេចឹងយើងវាចេញពាក្យថា learn C programming with me ចឹងខ្ញុំសូម declare program មួយទៀតខ្ញុំបន្ថែមឧទាហរណ៍ខ្ញុំបន្ថែមខ្ញុំប្រកាស declare variable មួយ variable name id អូខេ id string
Oh no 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 ខ្ញុំប្រកាសប៉ុណ្ណឹងសិនអូខេអញ្ចឹងយើងអញ្ចឹងការប្រកាស variable ខ្ញុំសូមតទៅវីដេអូក្រោយអញ្ចឹងវីដេអូនេះខ្ញុំចប់តែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា